កុំផ្អៀងពេកក៏ឲ្យតាមរហូតអាផ្អៀងឈឺទៅផ្អៀងធ្លាក់ទៅឈឺផ្អៀងធ្លាក់ទៅតាមរហូតក៏ហត់ឃើញនៅក្រុមភួយនៅក្រុមឈឺជាផ្អៀងជឺជឺអីក៏ស្រាលបំផុតអីជឺនៅសគីសាច់ដំណឹងមងបកកោចកែអស់ឈឺមកនេះហ៊ឹមឈឺអត់ឈឺអត់ខ្លាចគេណាស់ឲ្យឈឺណាបងកອດឈឺទេឈឺដល់បើឈឺតិចតិចជិះមកចិត្តហើយចិត្តហើយតិចទៀតហើយតិចទៀតហើយតោះមិនតិចនេះមកអត់គ្រប់ស្ទីលបាត់ហើយដល់កន្ទេលហើយបានណាក្រែមដល់អូតិចទៀតនេះ